អនុញ្ញាតសូមលំអរកាយគោរពបាទជម្រាបសួរពុកម៉ែបងប្អូនយើងតាអ៊ំពូមេមីងបងប្អូនទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសជាទីគោរពស្រឡាញ់បាទថ្ងៃនេះជួបជាមួយខ្ញុំបាទម្ដងទៀតហើយដោយខ្ញុំបាទនឹងលើកយកនៅរុក្ខជាតិមួយដែលពូកែមែនទែនបងប្អូនបាទខ្ញុំហ៊ាននិយាយថារុក្ខជាតិនេះគឺជារុក្ខជាតិដ៏អស្ចារ្យមែនទែនសម្រាប់បងប្អូនថ្ងៃនេះហើយនៅក្បែរខ្លួនខ្ញុំនេះបងប្អូនណានេះគេហៅថាសណ្ដែកខ្មោចបាទស្្វេចបាត់តែដើមនេះវាស្វិតបន្តិចមែនបងប្អូនដោយសារតែម្សិលមិញខ្ញុំបាទទៅភ្នំពេញហើយរវល់អត់បានធ្វើហើយខ្ញុំដកមកទុកហើយតោះអញ្ចឹងទុកមួយថ្ងៃឥឡូវវាឡើងសពូនហើយបងប្អូនប៉ុន្តែខ្ញុំនឹងបង្ហាញពីលក្ខណៈសម្គាល់តាមរយៈដាក់រូបភាពជូនពុកម៉ែបងប្អូនឲ្យឃើញពីរូបរាងពិតប្រាកដនៅលើកញ្ចក់វីដេអូនេះតែម្ដងបាទអញ្ចឹងអ្វីដែលខ្ញុំចង់ជម្រាបជូនថ្ងៃនេះគឺរុក្ខជាតិសណ្ដែកខ្មោចនេះមានសមត្ថភាពនៅក្នុងការព្យាបាលជំងឺបាទធ្ងន់ធ្ងរក៏ដូចជាជំងឺដែលកំពុងតែយាយីដល់ពុកម៉ែបងប្អូនបច្ចុប្បន្ននេះផងដែរបាទខ្ញុំសង្ឃឹមជឿជាក់មែនទែនថាពុកម៉ែបងប្អូននឹងតាមដានទស្សនាជាមួយខ្ញុំឲ្យបានដល់ទីបញ្ចប់ផងដែរដើម្បីដឹងឲ្យបានច្បាស់ថាតើរុក្ខជាតិបាទសណ្ដែកខ្មោចនេះមានប្រយោជន៍អីបាទខ្ញុំហ៊ានអះអាងដូចនេះហើយអ្វីដែលកាន់តែពិសេសជាងនេះទៅទៀតថ្ងៃនេះខ្ញុំបាទនឹងបាទមកថ្លែងអំណរគុណដល់ជ្រាលជ្រៅសម្រាប់បាទម្ចាស់សប្បុរសជនដែលបានជួយបាទឧបត្ថម្ភដល់ការទិញកុំព្យូទ័របាទនៅក្បែរខ្លួនខ្ញុំនេះបាទឲ្យខ្ញុំយកមកប្រើប្រាស់ដើម្បីបំរើប្រយោជន៍បាទពុកម៉ែបងប្អូនទាំងអស់គ្នាជាពិសេសបងប្អូនដែលគាត់ខ្វះខាតនៅក្នុងការប្រើប្រាស់បាទឱសថឬក៏អស់លទ្ធភាពក្នុងការព្យាបាលគាត់ងាកមកប្រើឱសថគាត់អត់ដឹងថាប្រើឱសថរុក្ខជាតិអីបាទប្រើប្រភេទរុក្ខជាតិអីប្រើប្រមាណអីហ្នឹងនេះជាការចែករំលែកទៅដល់ពួកគាត់ទាំងអស់គ្នាសង្ឃឹមថាអ្វីដែលខ្ញុំធ្វើបន្តទៀតនេះគឺជាបាទតម្លៃដ៏ធំធេងសម្រាប់ពួកគាត់ទាំងអស់គ្នាផងដែរហើយពុកម៉ែបងប្អូនកុំភ្លេចបាទគ្រប់គ្រងជាមួយខ្ញុំបន្តទៀតដើម្បីឲ្យការងារនេះជួនតដល់ពួកគាត់ឲ្យបានច្បាស់លាស់កុំឲ្យមានការប្រព្រឹត្តបាទធ្វើប្រហែលឬក៏ខុសឆ្គងយ៉ាងណានោះនាំឲ្យប៉ះពាល់ទៅដល់សុខភាពបាទឥឡូវនេះកុំឲ្យពុកម៉ែបងប្អូនទន្ទឹងរង់ចាំយូរនោះទី1ខ្ញុំបាទនឹងជម្រាបជូនអំពីបាទរុក្ខជាតិសិនបាទបន្ទាប់មកខ្ញុំនឹងបាទបើកប្រអប់នេះបងប្អូនណាបើកប្រអប់កុំព្យូទ័រនេះថាតើនៅក្នុងនេះមានអវ័យខ្លះហើយមានរូបរាងយ៉ាងដូចម្ដេចបាទយើងអាចប្រើប្រាស់យ៉ាងណាតេស្តជាមួយខ្ញុំបន្តិចបាទហើយនឹងបញ្ចប់ជាមួយគ្នានៅខាងចុងវីដេអូទាំងអស់គ្នាបាទអញ្ចឹងសូមកុំអោយពេលវេលានេះបាទកាន់តែវែងឆ្ងាយបាទតោះទៅតាមដានទស្សនាជាមួយខ្ញុំបាទដូចទៅបាទសូមគោរពអញ្ជើញបាទពុកម៉ែបងប្អូនជាទីគោរពបាទនៅនឹងមុខខ្ញុំនេះបងប្អូនណាអានេះគឺសណ្ដែកខ្មោចបាទអីឥឡូវដើមវាស្វិតទៅហើយប៉ុន្តែអ្វីដែលសំខាន់នោះគឺក្របផ្លែរបស់វានេះគឺច្បាស់តែម្ដងបាទអញ្ចឹងខ្ញុំបាទសូមអធិប្បាយបន្តិចទាក់ទងទៅនឹងសណ្ដែកខ្មោចនេះបាទចុះដើមសណ្ដែកខ្មោចគឺជាប្រភពរុក្ខជាតិដែលវាដុះឯងនៅតាមដីទីទួលនៅតាមចិញ្ចើមផ្លូវនៅភូមិឋានរបស់ពុកម៉ែបងប្អូនបាទរុក្ខជាតិប្រភេទនេះគឺវាដុះនៅក្របរដូវតែម្ដងដោយវាចេញផ្កាចេញផ្លែនៅម្ដុំខែ9ហើយចំណែកឯដើមរបស់វាពេលដែលវាចាស់ទៅបងប្អូនណាគឺវាលក្ខចេញលក្ខណៈដូចឈើរឹងបែបនេះបងប្អូនណាបាទឈើរឹងបែបនេះវារឹងគួសសមដែរបងប្អូនណាបាទឈើរឹងបាទនេះឫសរបស់វាណាបងប្អូនខ្ញុំដកមកទាំងអស់តែម្ដងបាទហើយបើយើងមើលទៅលើស្លឹករបស់វាបាទយើងមើលទៅលើស្លឹករបស់វានេះគឺលក្ខណៈទល់ទងបងប្អូនណាជាធៀងមកនេះគឺធៀងបែបនេះបងប្អូនណាទល់ទងបាទហើយចំណែកឯផ្ការបស់វានេះគឺវាអាចចេញនៅប្រគៀបនៃមែកនីមួយៗនេះបងប្អូនដូចឃើញហើយកាលណាចេញផ្លែកន្លែងដឹងថាមានផ្កាកន្លែងហ្នឹងណាបងប្អូនបាទឬក៏វាចេញនៅខាងចុងបាទចេញនៅខាងចុងបែបនេះគឺចុងមែកណាបាទអញ្ចឹងវាចេញបានពីកន្លែងផ្កាបាទហើយផ្លែរបស់វាវិញបាទងាយសម្គាល់ទេគឺលក្ខណៈបែបនេះឥឡូវយើងមើលអាខ្ចីនេះបាទគឺវាបែបបងប្អូនបាទវាមានក្របច្រើនណាបងប្អូនបាទ20 30ក្របឬក៏អាចលើសនឹងទៀតក៏ថាបានដែរបាទហើយក្របរបស់វាគឺរឹងបាទក្របរបស់វាគឺរឹងនៅពេលដែលគេប្រមូលផលគឺគេប្រមូលផលនៅពេលដែលវាទុំណាដើមវាចាស់ផ្លែវាទុំគេឥឡូវខែ10ខែ11នេះគឺសម្បូរបងប្អូនណាបងប្អូនអាចដើររកបានហើយយើងយកក្របវានឹងយកមកហាលទុកបាទយើងក្របវាយកមកហាលទុកហើយយើងទុកប្រើប្រាស់បងប្អូនណាទីទៀតខ្ញុំប្រាប់ឲ្យថាយកប្រើវាមិនមានប្រយោជន៍ទេច្រើនតែនេះបងប្អូននេះក្របវាអញ្ចឹងបងប្អូននេះនិយាយឃើញទេបងប្អូនឃើញទេបាទអញ្ចឹងក្របវារឹងរឹងណាបងប្អូនណាក្របពុំរឹងមែនទេខ្ញុំខំអត់ចង់បែកទេ
បាទអរគុណអញ្ចឹងលក្ខណៈសម្គាល់មានត្រួសត្រាសប៉ុណ្ណឹងសង្ឃឹមថាបងប្អូនមើលពីរូបភាពឲ្យបានច្បាស់ជាមួយខ្ញុំនិងដឹងឲ្យបងប្អូនបានដឹងច្បាស់ហើយឥឡូវនេះចូលទៅដល់គុណប្រយោជន៍នៃអសតថាយើងអាចព្យាបាលជំងឺអ្វីបានខ្លះបាទចំណុចទី1ដែលសំខាន់ជាងគេនោះបាទគឺក្របរបស់ដើមសណ្តែកខ្មោចបាទក្របរបស់ដើមសណ្តែកខ្មោចនេះបងប្អូនហើយមានគុណតម្លៃខ្លាំងមែនទែនបាទខ្លាំងមែនទែនបាទអញ្ចឹងវាអាចទៅព្យាបាលជំងឺលើសឈាមបាទឬក៏ជំងឺលើសសម្ពាធឈាមបងប្អូនបាទអញ្ចឹងព្យាបាលជំងឺលើសឈាមអានេះគឺសំខាន់ណាស់ហើយសម្រាប់វិធីប្រើនោះគឺអត់ពិបាកទេបងប្អូនខ្ញុំសូមប្រាប់តែម្ដងទៅគឺយើងយកក្របវាស្ងួតបងប្អូនណាយកក្របវាស្ងួតហ្នឹងគឺយើងដាំទឹកហូបពី10ទៅ20ក្រាមនៅក្នុងមួយថ្ងៃសំទុះពី15ទៅ20ក្រាមនៅក្នុងមួយថ្ងៃអញ្ចឹងបងប្អូនយកទៅប្រើទៅបងប្អូនដំវាបន្តិចតិចឲ្យបែកតិចតិចក៏បានឬក៏បងប្អូនដាក់ទាំងដុលក៏បានដែរហើយដាំរំាស់ទៀតពី15ពី10ទៅ15នាទីទៅហើយបងប្អូនមកទទួលទានទៅទឹកវានឹងទទួលទានប្រចាំថ្ងៃទៅមួយថ្ងៃឲ្យបាន2ដងបានហើយបងប្អូនណាបាទអញ្ចឹងវាជួយពុកម៉ែបងប្អូនឲ្យមានសុខភាពឈាមប្រសើរឡើងវិញហើយនេះជាការអាននៅក្នុងសិភៅរុក្ខជាតិអសតកម្ពុជាតែម្ដងហើយចំណែកឯដើមនិងស្លឹករបស់វាវិញអញ្ចឹងដើមនិងស្លឹករបស់វាវិញគឺមានជាតិល្វីងបងប្អូនល្វីងផងហើយធុំក្លិនយ៉ាងកពុលបន្តិចបាទល្វីងកពុលបន្តិចហើយវាមានសារធាតុពុលមួយចំនួនដែរហើយទន្ទឹមនឹងមានសារធាតុពុលមួយចំនួនហ្នឹងគឺយើងមើលនៅក្នុងសិភៅគឺគេថាអត់មានប៉ះពាល់អីទេដោយសារតែវាជាផ្នែកអសុទ្ធអញ្ចឹងវាប្រើទៅលើការព្យាបាលជំងឺណាមួយវាតើតែមានសារធាតុពុលខ្លះហើយហើយការប្រើប្រាស់ឲ្យត្រូវតាមកម្រិតទៅគឺវាអត់ប៉ះពាល់ទេបាទហើយក្នុងការប្រើប្រាស់បាទដើមនឹងស្លឹកនេះគឺយើងអាចយកទៅឆុងដូចតែអញ្ចឹងបងប្អូនណាបងប្អូនបើសិនជាខែម្ដងខែ4ខែ5ឬក៏ខែណាក៏ដោយបើសិនជាវាអត់មានផ្លែរបស់វាទេបងប្អូនអាចយកដើមរបស់វាហ្នឹងលាងកាត់ឲ្យខ្លីៗលាងទឹកឲ្យស្អាតទាំងឫសទាំងអីហ្នឹងបងប្អូនណាបាទហើយទុកយកមកដាំទឹកហូបបានបើយើងចង់ឆុងក៏បានយើងដាំក៏បានដែរបាទអានេះគឺយើងប្រើប្រាស់ដូចគ្នាពី15ទៅ20ក្រាមដូចគ្នាក្នុងមួយថ្ងៃហើយបងប្អូនយកមកទទួលទានជាប្រចាំថ្ងៃទៅគឺវាអត់ប៉ះពាល់អីទេវារឹតតែជួយបញ្ហាតាក់ទងទៅនឹងលើសឈាមនេះបានបងប្អូនណាលើសសម្ពាធឈាមនេះបានបាទចំណុចបន្តទៀតនោះគឺពុកម៉ែបងប្អូនតែងតែអាសាឈឺក្បាលក្តៅភ្នែកហើយមានជំងឺមួយទៀតតាក់ទងទៅជំងឺក្តៅថ្លើមតែខ្ញុំអត់សូវដឹងទេមិនដឹងថាជំងឺនឹងរបៀបម៉េចទេបងប្អូនខ្ញុំអត់ដឹងទេដឹងថានៅក្នុងសភៅដាក់តែក្តៅថ្លើមហើយជំងឺទល់លាមកបងប្អូនបាទរាគមូលក៏ត្រូវដែរអាហ្នឹងគឺក្របរបស់ដើមសណ្តែកខ្មោចបងប្អូនពុកម៉ែលោកយាយលោកតាដែលគាត់មានជំងឺរលាកក្រពះពោះវៀនក៏ប្រើត្រូវដែរក្របរបស់វាដាំទឹកហូបបាទហើយបងប្អូនដែលមានបញ្ហាខ្សោយខាងប្រព័ន្ធរំលាយអាហារជំងឺក្រពះហ្នឹងណាបងប្អូនបាទក៏ត្រូវដែរអានេះវាគួរឲ្យស្ងើចសើចមែនទេបងប្អូនមិននឹកថាដើមសណ្តែកខ្មោចបាទឈ្មោះវាខ្មោចបាទគួរឲ្យខ្លាចមែនសណ្តែកខ្មោចខ្ញុំមុនដំបូងខ្ញុំគិតថាហេដើមសណ្តែកខ្មោចយកមកដាក់នៅផ្ទះទុកនៅផ្ទះតិចអេខ្មោចមកទៅហើយអត់ទេបងប្អូននេះជាឈ្មោះរបស់គេទេហើយវាដោះទៅតាមព្រៃតាមផ្សាយអញ្ចឹងទៅណាហើយយើងហូបអត់កើតទេអានេះវារឹងណាស់បងប្អូនអញ្ចឹងក៏គេហៅថាសណ្តែកខ្មោចទៅហើយខ្ញុំក៏មិនដឹងប្រវត្តិរបស់វាច្រើនដែរខ្ញុំដឹងតែឈ្មោះនៅក្នុងសិភៅអាអាអញ្ចឹងហើយយើងសារជានៅក្នុងវិទ្យាសាស្ត្រនិងសិភៅឯកសារបរទេសអ៊ីនធឺណិតអីផ្សេងៗហ្នឹងឃើញថាឈ្មោះគាត់ហ្នឹងខ្មែរហ្នឹងគឺសណ្តែកខ្មោចបាទហើយជាមួយគ្នានេះផងដែរសម្រាប់ដើមសណ្តែកខ្មោចនៅពេលដែលវានៅខ្ចីបាទដើមនៅខ្ចីបងប្អូនអាចប្រើប្រាស់ស្លឹករបស់ដើមសណ្តែកខ្មោចឬក៏ផ្កាកន្លែងណាផ្សេងៗហ្នឹងណាបងប្អូនយកទៅបុកហើយយកទៅលាបលើកន្លែងណាដែលមានសារល្អិតតិចឬខំកន្លែងណាដែលមានកន្ទួលរមាស់ហ្នឹងក៏អាចព្យាបាលបានដែរហើយនៅក្នុងឯកសារនោះបានបញ្ជាក់ទៀតផងដែរថាមិនត្រឹមតែប៉ុណ្្នឹងទេសូម្បីតែពោះចឹកបាក់អាចផ្ទួយខំនឹងក៏អាចប្រើប្រាស់បានដែរយើងយកទៅបុកបិទនៅលើកន្លែងដែលពោះចឹកនឹងតែម្ដងហើយចំណុចនេះវាខ្ញុំមិនអះអាងទេបាទខ្ញុំនិយាយទៅតាមសភុទេមិនដឹងថាតើយើងអាចជួយបានតាមស្ថានភាពពិតប្រាកដឬយ៉ាងណានោះទេបាទចំណុចបន្តទៀតបងប្អូនហើយសម្រាប់ដើមនិងស្លឹកនេះផងដែរគឺក៏វាមានសមត្ថភាពបងប្អូនយកទៅឆុងហូបជាប្រចាំក៏អាចជាបានបានអក្សរៈតេតងនឹងជំងឺបងប្អូនដែលរលាកប្លង់នោមបាទដោយអ្នកមីងដែលគាត់ព្រឹកមីងគាត់បានខលមកសួរខ្ញុំខ្ញុំអត់ដឹងថាគាត់នៅណាទេហើយគាត់ខលមកគាត់សួរតេតងទៅនឹងដើមព្រះខ្លបបងប្អូនបាឡាប្រក្រាបបាទអាហ្នឹងគឺជាចំណែកមួយហើយប៉ុន្តែបើសិនជាអ្នកមីងបានមើលទស្សនាវីដេអូនេះយើងដឹងថាតេតងទៅនឹងជំងឺរលាកប្លង់នោមបាទក៏អាចប្រើប្រាស់ស្លឹកនឹងដើមរបស់ដើមសណ្តែកខ្មោចនេះយកទៅឆុងទឹកពិសាជាប្រចាំបានផងដែរ
ហើយមិនត្រឹមតែប៉ុណ្ណោះទេវាក៏ជាអសុទ្ធមួយទៀតបងប្អូនណាទាក់ទងទៅនឹងដើមនេះបងប្អូនណាដែលគាត់មានអាការៈឈឺពោះឬក៏ឈឺធ្មេញហ្នឹងក៏យើងអាចកាត់បន្ថយការឈឺចាប់ហ្នឹងបានផងដែរបាទតាមរយៈដើមហើយនឹងស្លឹករបស់សដៃខ្មោចហ្នឹងយើងយកមកដាំទឹកហូបទៅគឺវាកាត់បន្ថយការឈឺចាប់ហ្នឹងបន្តិចម្ដងបន្តិចម្ដងរហូតទៅដល់ជាផងដែរបានអញ្ចឹងអស់ហើយបងប្អូនលោកធាលោកតាពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងតាំងពីលក្ខណៈសម្គាល់និងរបៀបប្រើប្រាស់ជាមួយជំនាញជួនអស់ហើយបាទឥឡូវនេះសង្ឃឹមតាបងប្អូនទាំងអស់គ្នានឹងទទួលជ្រាបហើយបានកត់ត្រាទុកនូវចំណុចសំខាន់សំខាន់ទាំងអស់គ្នាបាទអរគុណពុកម៉ែបងប្អូនចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានពីគុណប្រយោជន៍របស់ដើមស្នៃខ្មោចនេះរហូតដល់ទីបញ្ចប់ឥឡូវនេះដល់ពេលអ្វីដែលខ្ញុំបានជំនាញជួនពុកម៉ែបងប្អូនហើយថា